មានតែកំណត់គោលដៅដូចខ្ញុំប្រាប់ចឹងហើយអ្វីដែលអ្នកទាំងអស់គ្នាធ្វើបានគឺនិមន្តព្រះអគ្គីអញ្ជើញព្រះអគ្គីមកដើម្បីជួយការពារនិងដោះស្រាយជាមួយនឹងពួកអាក្រក់ទាំងអស់នេះទាល់តែព្រះអគ្គីហើយពីពេលនេះតទៅมันអាចបន្តទៀតទេនេះគឺជាអ្វីដែលយើងអាចដោះស្រាយជាមួយនឹងជនផ្ដាច់ការបានវិធីសាស្ត្រมันអាចគ្រាន់តែសមាធិมันអាចគ្រាន់តែស្ដាប់ធម៌បន្ទន់ចិត្តដើម្បីតតាំងជាមួយជនផ្ដាច់ការទេព្រោះប្រទេសរបស់យើងមិនមែនជាប្រទេសដែលឯករាជ្យទេប្រទេសរបស់យើងកំពុងតែការឈ្លានពានយ៉ាងខ្លាំងពីយួនហើយនឹងចឹង Yeah all friend my Cambodia my country China and Vietnam invading Cambodia yes kill people in Cambodia every day every time everywhere អញ្ចឹងពីពេលនេះទៅយើងកំណត់បានអញ្ចឹងផ្ដាំផ្ញើទៅពួកដែលមានអធិបុលមានខ្នងមានខ្សែតែងតែប្រើដើម្បីគម្រាមកំហែងសម្លុតដោយកន្លងមកថ្មីនេះមានអ្នកទៅគម្រាមប្រជាពលរដ្ឋហាមមិនអោយមើលព័ត៌មានខ្ញុំប្រយ័ត្នផងពីពេលនេះតទៅកម្ដៅនៃភ្នំភ្លើងចាប់ផ្ដើមកាន់ឡើងហើយកុំភ្លេចការធ្វើបាតកម្មដោយអ៊ីរ៉ង់អ្នកឯងមើលឃើញសត្រូវនៅច្បាស់អ្នកឯងអាចប្រើកណ្ដុងកាភ្លើងបាញ់បានប៉ុន្តែពេលដែលសត្រូវមិនបានបង្ហាញមុខឲ្យអ្នកឯងឃើញតែអ្នកឯងបង្ហាញមុខឲ្យប្រជាជនឆ្លងត្រង់ឃើញថាអ្នកឯងកំពុងតែប្រើអេរិយាបថនៅក្នុងការគំរាមកំហែងប្រជាជនស្លូតត្រង់ឬក៏អ្នកត្រឹមខ្សោយកុំភ្លេចអ្នកឯងកំពុងតែជួបនឹងភាពងងឹតនៃភាពឈឺចាប់នឹងមករកអ្នកឯងដែលអ្នកឯងស្មានមិនដល់ព្រោះគេមិនបានប្រាប់អ្នកឯងមុនថាណែទីទៀតខ្ញុំទៅកំចាត់អ្នកឯងអត់ទេពីពេលនេះតទៅអ្នកកុំភ្លេចអ្នកដែលនិយាយឬក៏ឡូឡាគេមិនខ្លាចទេគេខ្លាចបំផុតអ្នកដែលមិនមាត់នឹងកអ្នកឯងឥឡូវនេះប្រជាជនខ្មែរសុខចិត្តបិទមាត់ទូទាំងប្រទេសប៉ុន្តែអ្នកឯងកុំភ្លេចថាភ្លើងកំហឹងនៅក្នុងចិត្តនៅក្នុងបេះដូងរបស់ប្រជាជនខ្មែរនេះណាវាកំពុងតែឆេះសន្ធោសន្ធៅខ្លាំងដែរតិចទៀតវាលែងទប់ជាប់ហើយអញ្ចឹងมันប្រកាសថាតួនាទីមុខតំណែងអំណាចរបស់អ្នកឯងដែលកំពុងតែប្រើប្រាស់កន្លងមកនៅក្នុងការសម្លឹងសម្លក់មើលទឹកមុខប្រជាជនឆ្លូតត្រង់នឹងការគម្រាមកំហែងដោយអំណាចផ្ដាច់ការនោះវានឹងមានប្រសិទ្ធភាពតទៅទៀតទេអ្នកអាចរួចខ្លួនអ្នកអាចគិតថាអ្នកមានសមត្ថភាពប៉ុន្តែអ្នកកុំភ្លេចលុះត្រាតែអ្នកឯងគ្មានគ្រួសារតែបើអ្នកឯងគិតគូរដល់អាយុជីវិតសេចក្តីសុខរបស់គ្រួសារជាទីស្រឡាញ់អ្នកឯងអាចដកខ្លួនចេញពីភាពអាក្រក់នេះទាន់ពេលវេលាឬក៏អ្នកឯងគិតថាគ្រួសាររបស់អ្នកឯងมันមានតម្លៃស្មើនឹងជនផ្ដាច់ការដែលជាឃាតករឆ្កែបំរើជនយួនអាហ្នឹងគឺជារឿងរបស់អ្នកឯងដោះស្រាយដោយខ្លួនឯងទៅពីពេលនេះតទៅប្រជាជនខ្មែរមានយុទ្ធសាស្ត្រអាចធ្វើការងារបានយ៉ាងច្រើនកន្លងមកគេប្រើប្រទេសកម្ពុជាតាំងពីសម័យអពតមកដើម្បីឆ្លូតប្រជាជនខ្មែរប៉ុន្តែពីពេលនេះតទៅចាំមើលពួកអាឆ្លូតទាំងអស់នោះតើប្រជាជនភ័យឬក៏ពួកអាឆ្លូតទាំងអស់នោះវាភ័យខ្លួនគិតដោយខ្លួនឯងទៅពេលនេះកំហឹងប្រជាជនអ៊ីរ៉ង់បានកើនឡើងខ្លាំងបំផុតបាតកានៅអ៊ីរ៉ង់ប្រជាជនឬក៏បាតកោស្លាប់ជាង500នាក់ហើយនឹង10000នាក់ជាងត្រូវបានចាប់ខ្លួននេះជាយុទ្ធសាស្ត្ររបស់កុម្មុយនីសចិនវាបានចាប់មេដឹកនាំបាតកម្មទាំងអស់ដែលបណ្ដាលឲ្យក្រុមបាតកោគ្មានការដឹកនាំឃើញទេកាលណាយើងធ្វើបាតកម្មវាត្រូវមានក្រុមមានក្បួនដល់ពេលគេចាប់អាមេអស់ទៅវាទៅបាតបាយកាត់ខ្ចាយអស់ឃើញទេបងប្អូនឃើញទេអញ្ចឹងខ្ញុំប្រាប់ថាធ្វើអីក៏ដោយយើងធ្វើរៀងខ្លួនពេលនោះគេអាចស៊ើបរកប្រព័ន្ធយើងឃើញទេអញ្ចឹងគេអាចបំបែកយើងបានទេព្រោះយើងរៀងខ្លួនបំបែកអីទៀតយើងនៅម្នាក់រៀងខ្លួនហ្នឹងយើងធ្វើរៀងខ្លួននេះគឺជាយុទ្ធសាស្ត្រងាយហើយនឹងស្រួលបំផុតហើយมันពិបាកខ្លាចអ្នកណាក្បត់អ្នកណាកាលណាយើងមានក្រុមមានបកមានពួកគឺគេយើងអាចសង្ស័យគ្នាទៅវិញទៅមកមានការក្បត់គ្នាទៅផងអញ្ចឹងធ្វើរៀងខ្លួនតាមពេលវេលាដែលយើងអាចធ្វើបានយើងកំណត់នៅក្នុងចិត្តខ្លួនឯងទៅអាហ្នឹងដែលខ្ញុំជម្រាបហើយឥឡូវនេះមុនពេលដែលស្ថានភាពកាន់តែលងលក់កាន់តែសាហាវកាន់តែខ្លាំងអាមេដឹកនាំដាច់ការអ៊ីរ៉ង់កាលពីម្សិលមួយថ្ងៃបានខលអង្វរសុំការចរចាជាមួយនឹងលោកប្រធានាធិបតីដូណាល់ត្រាំប៉ុន្តែការកំណត់នៃការចរចាមិនទាន់ដល់ថ្ងៃផងវាប្រើក្រុមឧទាមដើម្បីបាញ់សម្លាប់បាតកោនិងចាប់មនុស្សជាង10000នាក់
វីដេអូដែលខ្ញុំផុសឲ្យអ្នកនរគ្នាឃើញហ្នឹងគឺតាមគាត់មានប្រសាសន៍ហ្នឹងបានន័យថាដំណាក់កាលនេះ company នឹងត្រូវដាច់ក្បាលកាលណាដែលខូខើដល់ដំណាក់កាលនេះហើយគ្មានផ្លូវបកក្រោយទេអញ្ចឹងយុទ្ធសាស្ត្រដាច់ក្បាលនេះយុទ្ធសាស្ត្រកាត់ក្បាលនេះបានន័យថាត្រូវតែស្លាប់ហើយ company នឹងស្លាប់ក្រុមរបស់ company ទាំងអស់នឹងត្រូវតែស្លាប់នៅពេលដ៏ខ្លីខាងមុខនេះថ្ងៃនេះឬក៏ស្អែកនឹងដឹងព័ត៌មានថ្មីមិនខានទេអាហ្នឹងអូខេយើងវិលមកប្រទេសកម្ពុជារបស់យើងវិញយើងមើលថាហេតុអីបានខ្ញុំលើកឡើងថាប្រសិនបើរបបឆ្កែចិនយួននេះនៅតែបន្តលេងសង្គ្រាមនយោបាយជាមួយនឹងអាឆ្កែចិនថៃទៀតដើម្បីបង្កឲ្យមានការគ្រោះថ្នាក់ដល់ជនស៊ីវិលនិងជនស្លូតត្រង់ទាំងពីរប្រទេសទាំងថៃទាំងកម្ពុជាអំណាចរបស់វានឹងវិនិច្ឆ័យសន្តិនៅក្នុងដំណាក់កាលនេះហើយបានន័យថាយុទ្ធសាស្ត្រកាត់ក្បាលនឹងត្រូវបានមកដល់វាដែរអាហ្នឹងហេតុអីទី1យើងក្រឡេកមើលសហរដ្ឋអាមេរិកដែលកំពុងតែសហរដ្ឋអាមេរិកបានផ្ដល់នៅជំនួយថ្មីនេះជាង$40 លានដល់ប្រទេសកម្ពុជានៅក្នុងការដែលបញ្ចប់សង្គ្រាមហើយនឹងរៀបចំជូនប្រជាពលរដ្ឋជនភៀសសិកហើយនឹងកងទ័ពជួរមុខហើយនឹងការដោះមីននៅក្នុងប្រទេសកម្ពុជាផងដែរជួយទាំងកម្ពុជាជួយទាំងប្រទេសថៃឃើញទេប៉ុន្តែសំណួរសួរថាតើអាមេរិកគិតយ៉ាងម៉េចតាមពិតអាមេរិកគេដឹងច្បាស់ណាស់មុននឹងការផ្ដល់ជំនួយនេះគេដឹងថានៅពេលដ៏ខ្លីខាងមុខនេះអាឆ្កែយួនចិននឹងធ្វើតាមបញ្ជារបស់អាចិនដើម្បីបង្កសង្គ្រាមម្ដងទៀតទ្រង់ទ្រាយធំនៅក្នុងប្រទេសកម្ពុជានេះឯងគឺវាមិនបានឈប់ទេប៉ុន្តែគេបានចងវានៅក្នុងកិច្ចព្រមព្រៀងតាមរយៈជំនួយជាង$40 លាននេះហើយនៅក្នុងនេះគេបានសង្កត់ធ្ងន់ច្បាស់ណាស់ថាអបអរសាទរនៅក្នុងការដែលប្រទេសកម្ពុជាហើយនិងប្រទេសថៃយល់ព្រមនៅក្នុងការបញ្ចប់សង្គ្រាមយ៉ាងមានប្រសិទ្ធភាពពិតប្រាកដកុំភ្លេចថាគេសង្កត់ធ្ងន់ថាគេឲ្យលុយអ្នកឯងដើម្បីបញ្ចប់សង្គ្រាមប៉ុន្តែក៏គេដឹងច្បាស់ដែរថាវានឹងលេងសង្គ្រាមហេតុអីព្រោះវាជាឆ្កែចិនត្រូវតែបញ្ជាឲ្យវាធ្វើវាមិនអាចប្រកែកជាមួយចិនបានទេអញ្ចឹងខ្ញុំក៏ច្បាស់ម៉េះខ្ញុំថាកុំជឿខ្ញុំហេតុអីបានត្រូវអញ្ចឹងអូខេប្រសិនបើរបបឆ្កែចិនយួនប្រើយុទ្ធសាស្ត្រលេងសង្គ្រាមម្ដងទៀតយុទ្ធសាស្ត្រកាត់ក្បាលនឹងរត់មករករបបវាហើយសហរដ្ឋអាមេរិកបានដឹងច្បាស់ថារបបមេចៅនឹងលេងស្នៀតនេះម្ដងទៀតតាមបញ្ជារបស់ចៅហ្វាយញីរបស់វាដែលហៅកាត់ថា CCP កុម្មុយនីសចិនព្រោះទឹកចុងក្រោយនេះមុន CCP វាប្រហារតៃវ៉ាន់វាបញ្ជាឲ្យឆ្កែរបស់វាក្រោកទាំងអស់ដើម្បីឲ្យសហរដ្ឋអាមេរិកប្រឈមមុខនឹងសង្គ្រាមគ្រប់ជ្រុងដែលធ្វើឲ្យសហរដ្ឋអាមេរិកមិនអាចនឹងមកការពារតៃវ៉ាន់បាននេះជាផែនការចុងក្រោយរបស់វាហើយអញ្ចឹងបានជាវាឲ្យក្រុមហេសប៊ុលឡាក្រុមហួតធីដែលខ្ញុំផុសឲ្យមើលហ្នឹងណាដែលចេញមកគម្រាមថានឹងវាយអាមេរិកនឹងប្រយុទ្ធជាមួយអាមេរិកនឹងធ្វើសង្គ្រាមជាមួយអាមេរិកហ្នឹងណាគ្រាន់តែអសរវាវិញតែបងប្អូនព្យាយាមមើលវាបន្តិចទៅប្រសិនបើអាមេរិកនៅតែបន្តគ្រប់គ្រងមជ្ឈិមបូព៌ាឬក៏ជួយប្រជាជនអ៊ីរ៉ង់ឃើញទេសួរថាពួកហ្នឹងវាឈួតទេវាអត់ដឹងសមត្ថភាពអាមេរិកទេមែនវាដឹងសមត្ថភាពរបស់អាមេរិកច្បាស់ដូចថ្ងៃហ្នឹងហើយមួយទៀតនៅក្នុងករណីដែលវាសម្លាប់ជនស៊ីវិលដែលជាបាតកោជាង500នាក់នេះហើយនឹងចាក់ជនដែលជាតំណាងក្រុមនៅក្នុងការដឹកនាំបាតកម្មទៅទាំងប្រទេសអ៊ីរ៉ង់ជាង10000នាក់នេះគឺដោយវាប្រើប្រព័ន្ធបច្ចេកវិទ្យាទំនើបរបស់ចិនដែលគ្រប់គ្រងបានន័យថាឲ្យមើលឃើញថាបច្ចេកវិទ្យារបស់ចិនណាវាខ្លាំងជាង Starlink របស់ Elon Musk ដើម្បីកាត់ផ្ដាច់ប្រព័ន្ធទាំងអស់នេះធ្វើឲ្យជួច្បល់មិនដឹងណាមេណាកាត់បានន័យថាផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតទាំងអស់ធ្វើឲ្យមិនអាចមានការទំនាក់ទំនងគ្នាបានហើយធ្វើឲ្យមានការងងឹតផ្ដាច់ទាំងអគ្គិសនីទៀតផងទូទាំងប្រទេសអ៊ីរ៉ង់ដែលធ្វើឲ្យវាមានការបង្កកំណត់គោលដៅនៅក្នុងការចាប់10000នាក់ជាងហើយនឹងសម្លាប់ជាង500នាក់នេះឯងដើម្បីបំបែកកម្លាំង
របស់បាតកម្មបាតកោរបស់ប្រជាជនអ៊ីរ៉ង់ទូទាំងប្រទេសអ៊ីរ៉ង់ដើម្បីគម្រាមកំហែងឲ្យភ័យខ្លាចបាក់ស្បាតហើយលែងហ៊ានងើបបន្តទៀតប៉ុន្តែគឺខ្ញុំប្រាប់អញ្ចឹងឥឡូវនេះយុទ្ធសាស្ត្រកាត់ក្បាលបានរត់ទៅរកពួកវាហើយប៉ុន្តែប៉ុណ្ណោះប្រជាជនអ៊ីរ៉ង់បានកំណត់គោលដៅពួកអាអ្នកដែលបានបាញ់សម្លាប់ហើយនឹងបានចាប់អ្នកតំណាងឲ្យប្រធានក្រុមនៃក្រុមចូលរួមបាតកម្មទាំងអស់នោះជាង 10000 នាក់ដូចខ្ញុំប្រាប់អញ្ចឹងគឺកំណត់គ្រួសារជាទីស្រឡាញ់របស់ពួកវាទាំងអស់ទូទាំងប្រទេសអ៊ីរ៉ង់ពីពេលនេះតទៅត្រៀមខ្លួនទៅដូច្នេះបានន័យថាអាមេរិកដឹងច្បាស់ថាផែនការនេះវានឹងលេចម្ដងទៀតនៅក្នុងការដែលបញ្តាមបញ្ជារបស់ចិនប៉ុន្តែសង្ឃឹមថាអត់មានទៅចុះណាឲ្យព័ត៌មានខ្ញុំនេះវាខ្លាយទៅជាព័ត៌មានដែលខ្លាំងទៅណាសម្ដេចខ្ញុំសុកចិត្តឲ្យព័ត៌មានខ្ញុំខ្លាយទៅជាព័ត៌មានដែលមិនត្រូវទៅចុះជាជាងកុំឲ្យមានសង្គ្រាមអូខេឲ្យខ្លាយទៅជាព័ត៌មានខ្លាំងមិនអីទេព្រោះដើម្បីសុវត្ថិភាពទាំងអស់គ្នាកុំភ្លេចជំនួយអាមេរិកគឺមានកិច្ចព្រមព្រៀងច្បាស់លាស់ខ្លាំងណាស់ប៉ុន្តែប្រទេសកម្ពុជាពេលដែលទទួលជំនួយពីសហរដ្ឋអាមេរិកនិងលោកសេរីមិនដែលលើកឡើងអំពីកិច្ចព្រមព្រៀងដែលបានធ្វើជាមួយនឹងសហរដ្ឋអាមេរិកមុននឹងទទួលនៅជំនួយរបស់គេនីមួយៗឲ្យប្រជាពលរដ្ឋដឹងទេព្រោះខ្លាចប្រជាពលរដ្ឋមានកម្លាំងឲ្យយល់ថានេះអាមេរិកគេបានគិតគូរអំពីសេរីភាពគិតគូរអំពីឯករាជ្យរបស់ប្រជាពលរដ្ឋគិតគូរអំពីសុវត្ថិភាពរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាអត់ដែលផ្សព្វផ្សាយថានេះមុននឹងដល់ជំនួយដើម្បីអីជួយឲ្យអ្នកដើម្បីដឹកនាំឲ្យប្រជាជនមានសន្តិភាពឡើងវិញមានសុវត្ថិភាពមានផាសុខភាពមានការរស់នៅមានលំនៅឋានល្អមានទឹកស្អាតមានការរស់នៅអនាម័យគ្រប់សពបែបយ៉ាងនៅក្នុងនាមឲ្យបានលក្ខណៈហៅថាលក្ខណៈរស់បែបជាមនុស្សមិនមែនអន់ជាងសត្វដូចរយៈពេលចូល80ឆ្នាំនេះទេអូខេហ្នឹងដូច្នេះហើយគេមិនដែលប្រាប់យើងថាតើកិច្ចព្រមព្រៀងរបស់នោះពាក់ព័ន្ធអីទេប៉ុន្តែកុំភ្លេចបងប្អូនត្រូវចាំថាសហរដ្ឋអាមេរិកគឺជាអ្នកដែលចូលចិត្តនិងគោរពនៅការអនុវត្តកិច្ចព្រមព្រៀងឬក៏កិច្ចសន្យាខ្លាំងណាស់ប៉ុន្តែពួកអាផ្ដាច់ការគុំនេះវាមិនសូវចូលចិត្តគោរពពាក្យសន្យាទេប៉ុន្តែអានឹងហើយដែលវាត្រូវជាប់ចំណងដែលត្រូវប្រឈមជាមួយនឹងសហរដ្ឋអាមេរិកនៅពេលដ៏ខ្លីខាងមុខនេះឯងហើយក៏គេដឹងទៀតថានៅក្នុងករណីដែលគេជួយលុយដល់តែជាង$40 លាននៅក្នុងការបញ្ចប់សង្គ្រាមនិងជួយដល់ប្រជាជនក្នុងការដោះលែងនេះគេក៏ដឹងដែរថារបបអាក្រក់ឬក៏គេហៅថារបប very corruption អំពើពុករលួយរបបដឹកនាំដែលកំពូលមហាពុករលួយដោះស្រាយនេះលុយនេះវាមិនបានដល់ដៃរបស់ប្រជាជន 100% ទេជាង40 លានយ៉ាងច្រើនវាចំណាយត្រឹមតែជាង10 លានឬក៏20 លានតែប៉ុណ្ណោះ20 លានជាងវាច្បាស់ជាចូលខោប៉ៅហើយចែកគ្នាជាពិសេសគឺអ្នកដែលកាន់លុយឲ្យគ្រួសារសម្ដេចគឺអូនពាន់មេរតនេះឯងគេដឹងច្បាស់ទៀតប៉ុន្តែវគ្គនេះគឺគេនឹងតាមដានយ៉ាងស្អិតរមួតព្រោះធម្មតាពេលដែលទទួលលុយគេដើម្បីរៀបគម្រោងទាំងអស់ហ្នឹងត្រូវមានរបាយការណ៍មកចាត់ឲ្យគេឃើញទេហើយឲ្យយល់ថាការចំណាយលុយនេះគឺវាពិតជាតម្លាភាពប៉ុន្តែគេបានប៉ាន់ប្រមាណរួចអស់ទៅហើយសម្រាប់អាមេរិកបានន័យថាការគណនារបស់គេគឺរួចទៅហើយប៉ុន្តែតាមរបាយការណ៍កំពុងតែលេងល្បិចមួយទៀតថារបបនេះកំពុងប្រើនៅក្នុងចំនួនគេហៅថាដើម្បីទី1ស្អំចាប់ប្រជាពលរដ្ឋឲ្យយល់ថានេះផ្ទះនៅតាមបន្ទាត់ព្រំដែនឥឡូវគេធ្វើថ្មីផ្ទះឲ្យកងទ័ពផ្ទះដំបូលពណ៌ត្រួយចេកផ្ទះអៀនប៉ាន់ណាបងប្អូនសម្ដេចបានធ្វើផ្ទះឲ្យដល់បងឲ្យកងទ័ពខ្មែរនេះស្អាតណាស់ផ្ទះអៀនប៉ាន់ធ្វើឲ្យកងទ័ពខ្មែរផ្ទះអៀនប៉ាន់ក្រៅចង់ងាប់នៅវារហោឋាននៅតំបន់ដែលទើបតែកាប់ព្រៃហើយហេតុអីបានត្រូវឲ្យមើលឃើញថារបបសម្ដេចកំពុងតែរៀបចំផ្ទះឲ្យប្រជាឲ្យកងទ័ពនៅតាមបន្ទាត់ព្រំដែនទេទី1ឲ្យយល់ថាការកាប់បំផ្លាញព្រៃឈើនៅតាមបន្ទាត់ព្រំដែនដែលយួនចិនយករ៉ែយកមាសយកព្រៃឈើអស់រលីងនេះគឺដោយសារតែត្រូវអភិវឌ្ឍជូនកងទ័ពយកកងទ័ពទៅធ្វើជាខែនៅក្នុងការបិទបាំងនៃការកាប់បំផ្លាញធនធានព្រៃឈើនិងការបំផ្លាញរ៉ែនៅក្នុងប្រទេសកម្ពុជាហើយឲ្យយល់ថានេះគឺជាភូមិដែលផ្ដល់ជូនទៅដល់កងទ័ពជាទីស្រឡាញ់បញ្ជាក់របាយការណ៍នេះវានៅលើឆាកអន្តរជាតិរួចទៅហើយខ្ញុំគ្រាន់តែយកមកផ្សាយឲ្យបន្តិចបន្តួចតែប៉ុណ្ណោះជាការកំសាន្តអារម្មណ៍តែប៉ុណ្ណោះឯងហើយដូច
ខ្ញុំជម្រាបចឹងមិនមែនបងកងតបគាត់អត់ដឹងអីនោះទេមិនតែប៉ុណ្ណោះឲ្យយល់ថាអូគេបានយកចិត្តទុកដាក់លើកងតបហើយពាក់ព័ន្ធជាមួយនឹងជីវិតកងទ័ពខ្មែរខ្ញុំសួរសំណួរបងប្អូនមួយបងប្អូនស្គាល់កងទ័ពមួកខៀវទេដែលគេហៅថាកងទ័ពរបស់អង្គការសហប្រជាជាតិហ្នឹងណាហេតុអីបានជាកងទ័ពខ្មែរពេលដែលគេឲ្យមើលឃើញថាមានការជ្រើសរើសកងទ័ពមួកខៀវដែលជាអង្គការសហប្រជាជាតិនោះណាកងទ័ពខ្មែរមួយណាក៏ចង់ទៅដែរប៉ុន្តែអ្នកទៅនោះណាតើតែមានខ្នងហើយត្រូវសោកប៉ាន់លុយទៀតបងប្អូនដឹងទេអ្នកដែលត្រូវបានទៅម្ដងអ្នកខ្លះ3 4ឆ្នាំមិនទាន់បានទៅទេសោកលុយសោកអីហើយមិនទាន់បានទៅទេគឺតោលុយគ្នាដើម្បីបានទៅហើយអាសូរថាពេលដែលពួកគាត់បានទៅចេញទៅបំពេញការងារដែលគេហៅថាអង្គការសហប្រជាជាតិដែលគេហៅថាបាននិយាយមួយទៀតគេហៅថា UN នោះណាឬក៏និយាយមួយទៀតគឺអង្គការមុខខៀវនោះណាសួរថាហេតុអីបានពួកគាត់ចង់ទៅទេមិនមែនគាត់ទៅដេកអូតែទេមិនមែនពួកគាត់ទៅក្នុងទៅកន្លែងដែលងាយស្រួលសบายដូចទៅអាមេរិកទៅអឺរ៉ុបទៅសบายទេគឺគេត្រូវបញ្ជូនពួកគាត់ទៅប្រទេសដែលក្រីក្រខ្លាំងវេទនាខ្លាំងទៅកន្លែងសង្គ្រាមប៉ុន្តែសួរថាហេតុអីបានជាខ្មែរយើងកងទ័ពខ្មែរយើងពេលដែលគេត្រូវការប្រកាសដើម្បីរៀបចំឲ្យយល់ថាកម្ពុជាបានបញ្ជូនកងទ័ពមកខៀវជុំថ្មីជុំនេះទៅប្រហែលអ្នកមានប៉ុណ្ណេះអ្នកខ្លះទៅឲ្យមកវិញត្រូវស្លាប់កសាយទេទី1ដូចខ្ញុំនិយាយអញ្ចឹងមនុស្សទូទាំងពិភពលោកកន្លងមកអត់ដែលដឹងថាពួកអង្គការសហប្រជាជាតិនេះគឺជាអង្គការអាក្រក់ទេគិតថាឲ្យតែបានពាក់មួកខៀវគឺមានកិត្តិយសលើឆាកអន្តរជាតិគឺជាមនុស្សដែលមានកិត្តិយសទី2កាលណាមានការចូលរួមមានឈ្មោះនៅក្នុងបញ្ជីអង្គការសហប្រជាជាតិឬក៏កងទ័ពមួកខៀវបានន័យថាថ្ងៃក្រោយពេលដែលត្រូវបានចប់បេសកកម្មមកធ្វើការនៅក្នុងប្រទេសកម្ពុជាវិញជាកងទ័ពក៏មានតួនាទីឡើងតំណែងតាមនឹងដែរប៉ុន្តែទី3ដែលសំខាន់ពេលដែលបានចាញ់ទៅបំពេញបេសកកម្មពាក់មួកខៀវឧទាហរណ៍ថានេះឥឡូវគេត្រូវជ្រើសរើសកងទ័ពមួកខៀវប៉ុណ្ណេះនេះអញ្ចឹងគេត្រូវមានវគ្គគេដូចគេប្រឡងឌីប្លូមឬក៏ប្រឡងមកដុំអញ្ចឹងគេមានឆ្នាំគេមួយឆ្នាំបញ្ជូនទៅប្រហែលដងណាម្ដងប្រហែលអ្នកវិលជុំគេហៅថាវិលជុំប៉ុន្តែឥឡូវលោកប្រធានដែលអ្នកដឹកនាំបញ្ជូនកងទ័ពមួកខៀវត្រូវបានសម្ដេចឲ្យស្លាប់ដោយសាររោគគាពាតកាលពីប្រហែលខែមុននេះរួចបាត់ហើយតែសារគាត់ដឹងរឿងច្រើនពេកត្រូវបានគេឲ្យគាត់ស្លាប់ដោយរោគគាពាតទី3ពេលដែលកងទ័ពមួកខៀវដែលគាត់ទៅទាំងអស់នោះបានន័យថាគាត់មិនបានភ័យខ្លាចនឹងការស្លាប់ទេប៉ុន្តែអ្វីដែលគាត់ភ័យខ្លាចគឺការអត់ឃ្លានរបស់ប្រពន្ធនិងគ្រួសារជាទីស្រឡាញ់របស់គាត់ពេលដែលគាត់បានទៅចូលរួមនៅក្នុងតួនាទីកងទ័ពមួកខៀវឧទាហរណ៍គាត់សោកប៉ាន់គេអស់$2000តួនាទីរបស់គាត់ត្រូវបានទៅដោយសេរីហើយនោះណាប៉ុន្តែបើគាត់មិនអោយពួកអាក្រុមអ្នកដឹកនាំឬក៏អាមេទាំងអស់ហ្នឹងទេគាត់គ្មានទោះបីឈ្មោះគាត់ត្រូវបានទៅក៏គេដោឲ្យអ្នកផ្សេងយកឈ្មោះគាត់ប្រើដែរអញ្ចឹងគាត់ត្រូវសោកប៉ាន់គេឧទាហរណ៍ប្រហែលពាន់គាត់ត្រូវទៅប្រហែលខែប្រហែលឆ្នាំអញ្ចឹងមួយឆ្នាំឧទាហរណ៍ថាប្រាក់ខែគាត់$1500គាត់ទៅមួយឆ្នាំ12ខែអញ្ចឹងយើងយក$1500ហ្នឹងគុណនឹង12ខែវាបានប្រហែលអញ្ចឹងគេត្រូវឲ្យគាត់បង់ប្រហែលឧទាហរណ៍$3000ឬក៏$5000ទេគាត់ត្រូវរលុយបង់ឲ្យគេមុន$5000ឬក៏$7000យ៉ាងតិចអាហ្នឹងយូរហើយតែឥឡូវមិនដឹងឡើងប្រហែលទេដើម្បីឲ្យគាត់បានទៅនោះបានប្រាក់ខែលើសហ្នឹងប៉ុន្តែបាននិយាយទៅសួរថាអ្វីដែលកងទ័ពខ្មែរចង់បានទី1គឺជីវភាពគ្រួសារដែលសមរម្យមិនមែនបានន័យថាគាត់ទៅប្រទេសទាំងអស់ហ្នឹងហើយគាត់មិនប្រឈមនឹងការស្លាប់ទេព្រោះគេបញ្ជូនគាត់ទៅកន្លែងស្លាប់ទៅកន្លែងរងគ្រោះមិនមែនបញ្ជូនគាត់ទៅដេកអូតែដូចខ្ញុំប្រាប់អញ្ចឹងមិនមែនទៅសេតវិមានទេប៉ុន្តែសួរថាហេតុអីគាត់មិនខ្លាចឲ្យថែមទាំងរកលុយទៅសោកប៉ាន់គេដើម្បីបានប្រាក់ខែច្រើនមកវិញមានមុខមានមាត់អាចឡើងតំណែងទេអាចឡើងតំណែងបានន័យថាប្រាក់ខែគាត់យ៉ាងនោះប្រាក់ខែទីហ៊ានធម្មតាហ្មង$300ជាងហ៎400ពេលដែលគាត់បានទៅចង់មកអាណត្តិហើយត្រឡប់មកវិញគាត់អាចឡើងប្រាក់ខែអញ្ចឹងប្រាក់ខែគាត់អាចឡើងនៅក្នុងស្រុកអាចឡើង600-700អីចឹងទៅវាគ្រាន់បើបន្តិចគ្រាន់បានរស់បន្តិចអាហ្នឹងដូច្នេះបាននិយាយអំពីកងទ័ពខ្មែរគាត់មិនកំសាទេបាត់តែគេដឹកនាំឲ្យគាត់ក្រវេទនាហើយមួយទៀតក៏គាត់មិនមែនជាមនុស្សល្ងងដែរពេលដែលគេដឹកនាំឲ្យគាត់ក្រីក្រវេទនាកំសត់ពេលដែលឲ្យពេលគេអត់លេងសង្គ្រាមរយៈពេលជាង40ឆ្នាំរបបសម្ដេចពុកគេដែលគេហៅថាអូសន្តិភាពពួកគាត់រស់មិនស្មើនឹងឆ្កែមិនស្មើនឹងឆ្មាផងពេលដែលគេលេងសម្ដែងសង្គ្រាមគេរុញឲ្យគាត់ទៅស្លាប់ហើយគេនិទានរឿងថាជាវីរៈបរោះជាវីរៈនារីគេបើសិនគេចេះគិត
កងទ័ពទាំងអស់នេះអ្នកខ្លះចូលតាំងពី20 30 ឆ្នាំមុនគាត់មានស័ក្តិពាក់ពេញខ្លួនអស់ទៅហើយប៉ុន្តែដល់ពេលអាអ្នកដែលអត់ដែលបានទៅសមរភូមិឬអត់ដែលមើលទៅដែលរបាយការណ៍ព័ត៌មានដែលមើលឃើញថាអ្នកខ្លះអាយុ30ជាងមានផ្កាយ2ផ្កាយ3នោះតើវាចូលកាន់តួនាទីតាំងពីឆ្នាំអាយុប្រហែលឆ្នាំដូច្នេះរដ្ឋទង្វើសកម្មភាពកន្លងមករបបផ្ដាច់ការនៅតែយល់ថាកងទ័ពខ្មែរគឺនៅតែជាមនុស្សដែលល្ងងខ្លៅប្រសិនបើកងទ័ពខ្មែរគាត់ល្ងងខ្លៅខ្ញុំសួរមួយហេតុអីដឹងច្បាស់ណាស់ថាពេលដែលគេបញ្ជូនទៅឲ្យចូលរួមនៅក្នុងកងទ័ពមកខៀវគេមិនបានបញ្ជូនទៅកន្លែងរស់ស្រួលទេប៉ុន្តែហេតុអីក៏ដណ្ដើមគ្នាទៅទោះបីដឹងថាត្រូវងាប់ក៏ទៅដែរដើម្បីកត្តាជីវិតនិងជីវភាពនិងមុខមាត់ស្មើមុខស្មើមាត់នឹងគេខ្លះនៅក្នុងរបបផ្ដាច់ការនឹងគឺជីវិតព្រោះបានន័យថាកងទ័ពដែលរស់នៅក្នុងស្រុកប្រៀបដូចជាសម្រាប់នៅក្នុងកៅភ្នែកនៃក្រុមពួកដែលប្លន់ពុករលួយលក់ជាតិលួចលុយជាតិលួចលុយប្រជាពលរដ្ឋទូទាំងប្រទេសអាហ្នឹងយើងមើលទៅកងទ័ពភីច្រើនដែលឲ្យមើលឃើញអីកងទ័ពឥឡូវមានទូធាណាកងទ័ពដែលមានទូធាឥឡូវនេះណាគឺដោយសារអ្នកខ្លះនៅសល់ដីគេម៉ែដីគេឪដីគេដូនតាយកមកលក់ដើម្បីទិញសាក់ទិញឡានជិះទិញតំណែងដើម្បីឲ្យយល់ថាលុយទេសំណួរសួរថាតើយើងមើលទៅអាមេរិកមើលកងទ័ពរបស់គេហេតុអីបានជាគេខ្លាំងទេហេតុអីបានជាគេមិនរៀថយទេដូចខ្ញុំប្រាប់ចឹងទោះបីជាខ្លួនគេស្លាប់កូនចៅរបស់គេដំណរទៅអនាគតគេមិនបាច់ភ័យថាអូកូនអញប្រពន្ធអញរលួយបងធនាគារបានឬក៏អត់កងទ័ពខ្មែរទៅព្រំដែនត្រឡប់មកវិញធនាគារទៅទាលុយមែនទេកងទ័ពខ្មែរធ្វើកងទ័ពប្រាក់ខែស៊ីមិនគ្រប់ប្រពន្ធផងកូនផងខ្លួនឯងផងរោគចំណូលក្រៅតាមដែលអាចលទ្ធភាពរកបានយកលុយទៅបងរំលោភបូរីផ្ទះល្វែងដែលជាក្រុមពួកអាលៀងលុយកងខ្វក់នៃអ ுக ្រិតកម្មនៅក្នុងប្រទេសកម្ពុជាលទ្ធផលចុងក្រោយបានទទួលតែក្រដាស់មិនតែប៉ុណ្ណោះលុយស្រោចក្បាលពួកវា100ជាតិមិនអស់ផងវាមិនអោយលុយមកលើអ្នកដែលរងគ្រោះវិញទេបានន័យថាចូលគឺងាយតែរឿងចាញ់កុំសង្ឃឹមឃើញទេអញ្ចឹងសួរថាតើកងទ័ពខ្មែររាល់ថ្ងៃគឺជាមនុស្សល្ងងទេពេលដែលចង់ស្អំកងទ័ពដើម្បីខ្លាចថាទី1ឲ្យយល់ថាប្រសិនបើមិនអាចលេងសង្គ្រាមម្ដងទៀតទឹកចុងក្រោយនេះបានអញ្ចឹងវិធីសាស្ត្រដើម្បីកុំឲ្យកងទ័ពនៅបែកកណ្ដុងមករករបបរបស់វាគឺប្រើយុទ្ធសាស្ត្រលួងចិត្តកងទ័ពឲ្យយល់ថាធ្វើផ្ទះឲ្យកងទ័ពរួចហើយដើម្បីស្អំចិត្តបងប្អូនដែលជាកងទ័ពខ្មែរសម្ដេចកងទ័ពជាអ្នកប្រាប់ខ្ញុំដោយផ្ទាល់សម្ដេចប៉ុន្តែប៉ុណ្ណោះចង់យកពួកគាត់ធ្វើជាខែបិទបាំងនៅអ ுக ្រិតកម្មកាប់បំផ្លាញព្រៃឈើដែលជាដីសម្បត្តិរដ្ឋឃើញទេយកគាត់ដើម្បីបិទបាំងនៅអ ுக ្រិតកម្មដែលបានបំផ្លាញធនធានរ៉ែនៅក្រោមដីហើយឲ្យយល់ថាដីនិងផ្ទះដែលចែកឲ្យកងទ័ពនោះគឺត្រូវបានឈូសឆាយតំបន់ព្រៃដើម្បីផ្ដល់ជូនកងទ័ពនៅតាមបន្ទាត់ព្រំដែនមិនន័យទេកងទ័ពគាត់ល្ងងណាស់សម្ដេចណាគាត់ល្ងងទេធ្វើកំភៃពេកគាត់អចង់ងាប់ហើយក្នុងនាមកងទ័ពបានផ្ទះអៀនប៉ាន់ដល់ពេលយួនបានសិតតែផ្ទះថ្មសសអិតបានសិតតែវិឡានៅសិតតែបូរីនិងខុនដូអូតែលភោជនីយដ្ឋានធំធំចំណែកកងទ័ពងាប់ចង់រស់អ្មិនក៏ដោយដល់ពេលឥឡូវដើម្បីស្អំកុំឲ្យកំហឹងកងទ័ពបែកកណ្ដុងដោយសារស្ថានភាពរបបផ្ដាច់ការកំពុងតែដួលរលំបន្តយកលេសស្អំចិត្តថាធ្វើផ្ទះឲ្យកងទ័ពអូយកងទ័ពគាត់សុបាយចិត្តខ្លាំងហើយសុបាយអស់តោះហើយកុំភ្លេចថាយុទ្ធសាស្ត្រនៃការធ្វើផ្ទះចែកដីនេះមិនមែនទៅតែលើកទី1ទេសម្ដេចមានចាំទេប៉ុន្មានឆ្នាំមុនដែលក្រោយពីសង្គ្រាមឆ្នាំ2008-2009ដែលលេងទៅខោសង្គ្រាមជាមួយថៃម្ដងដែលសម្ដេចពុកគាត់ជាអ្នកធ្វើពេលក្រោយមកនោះក៏បានរៀបចំផែនការនៅក្នុងការចែកផ្ទះចែកដីឲ្យកងទ័ពដូចគ្នានៅក្នុងដំណាក់កាលនេះដែរប៉ុន្តែលទ្ធផលចុងក្រោយធ្វើឲ្យកងទ័ពគ្មានសមត្ថភាពនៅក្នុងការរស់នៅគ្មានទឹកគ្មានភ្លើងគ្មានទីផ្សារមិនអាចរស់នៅបានមិនតែប៉ុណ្ណោះអាដីទាំងអស់នោះត្រូវចែកឲ្យកងទ័ពហើយឲ្យកងទ័ពកាប់ឆ្ការ
ធ្វើវាដល់ខ្លួនឯងដើម្បីធ្វើផ្ទះធ្វើអីខ្លួនឯងលទ្ធផលចុងក្រោយឲ្យពួកអាចឈ្មួញចុះទៅទិញមហាតា$500 $300 $200កងទ័ពគាត់នៅបង្កើតគាត់សុខចិត្តលក់ទៅឃើញហើយឲ្យយល់ថាកងទ័ពទាំងអស់នឹងអត់មានកំណើតការប៉ັດយកកងទ័ពដើម្បីទៅសម្អាតផ្លូវនៅក្នុងការគ្រប់គ្រងទឹកដីដែលមានធនធានរ៉ែដ៏សំខាន់ហើយខំឲ្យពួកអាបំផុសឲ្យអានិទានរឿងសម្ដែងឲ្យយល់ថាអូមានទឹកចិត្តណាសប្បាយចិត្តណាដែលសម្ដេចបានធ្វើផ្ទះសម្រាប់កងទ័ពក្នុងនាមខ្ញុំបាទជាកងទ័ពពិតជាអរគុណដល់សម្ដេចណាស់នឹងសម្រាប់ពួកអ្នកដែលជាកងទ័ពគេហៅថាជាឆ្កែបំរើអែបអបតែសម្រាប់កងទ័ពដែលជាអ្នកដែលមានឧត្តមកតេមានមនសិការជាតិគេដឹងថាអ្វីគឺជាការបោកប្រាស់អ្វីគឺជាការប្រមាថអ្វីគឺជាការកុហកយ៉ាងពិតប្រាកដចុះបើខ្ញុំជម្រាបបងប្អូនហើយថាបើរបបផ្ដាច់ការដួលរលំប្រាក់ខែគោលសម្រាប់មន្ត្រីរាជការទូទាំងប្រទេសតិចបំផុត$1000បងប្អូនជឿទេហេតុអីខ្ញុំប្រាប់កន្លងមកជារឿយនឹងខ្ញុំនិយាយកន្លងមកឥឡូវនេះខ្ញុំហ៊ាននិយាយថាមន្ត្រីរាជការកងទ័ពគ្រូបង្រៀនទូទាំងប្រទេសត្រឹមតែមនុស្សប៉ុន្មានអ្នកនេះមួយខែយើងហ៊ានឲ្យគាត់ដល់ទៅ$2000យ៉ាងតិចនៅក្នុងមួយខែខ្ញុំយកអីមកបោកខ្ញុំបញ្ជាក់$2000ក្នុងមួយនាក់នេះណាលុយសល់កោដោយអាចភេនិយាយមែនណាហើយកងទ័ពមានសុខភាពល្អសប្បាយរីករាយគ្មានបំណុលទាំងគ្រួសារគាត់ក៏មានសេចក្តីរីករាយមានសុខភាពល្អការរស់នៅល្អមិនបាច់ប្រើថ្នាំទៅអូបងប្អូនប្រើថ្នាំនេះជួយស្បែកជួយសម្រស់ជួយកាលៀនជួយមុខជួយមាត់ជួយសក់ជួយអីទេមនុស្សកាលណាមានជីវភាពល្អមនុស្សសុបាយចិត្តខួរក្បាលគិតរឿងល្អយកនៅអ្វីដែលជាភាពវិជ្ជមានយកមកប្រើប្រាស់នឹងការអនុវត្តនៅក្នុងសង្គមគ្រួសារដ៏មានកិត្តិយសនិងថ្លៃថ្នូរនិងសេចក្តីសុខពេលនោះស្បែកថ្លាពីធម្មជាតិសម្រស់ស្អាតពីធម្មជាតិចេញពីក្នុងមកមិនបាច់ប្រើកាមេរ៉ាអេឌីតទេដែលខ្ញុំនិយាយថាគ្មានអ្វីអមតៈជាងកាមេរ៉ាអេឌីតហេតុអីទេបងប្អូនខ្លះឆ្ងល់ព្រោះអីមានតែកាមេរ៉ាអេឌីតទេដែលវាអមតៈវាកុហកយើងបានយើងអាយុ40 50ឆ្នាំយើងចង់ឲ្យមើលឃើញអាយុត្រឹមតែ18ឆ្នាំក៏វាកែបានដែរអញ្ចឹងវាអត់ឲ្យយើងចាស់ទេអញ្ចឹងវានៅតែអមតៈឃើញទេប៉ុន្តែអ្វីដែលជាការពិតគ្មានអ្វីមកកុហកយើងខ្លួនឯងបានទេយើងដឹងខ្លួនឯងច្បាស់ណាស់អាហ្នឹងក៏ដូចគ្នាមានន័យត្រូវប្របាក់យល់សរុបមកវិញការភ័យខ្លាចនៃការដួលរលំអំណាចរបស់គ្រួសារសម្ដេចគឺកំពុងតែមានសន្ទុះខ្លាំងបំផុតជាពិសេសគឺខ្លាចអ្នកមានអាវុធនៅក្នុងដៃនេះទាំងអស់ខ្លាចខ្លាំងជាងគេគឺកងទ័ពនឹងឯងប្រឹងជ្រៀងបំពេលួងចិត្តកងទ័ពទាំងអស់គាត់បានលើកឡើងថាចុះយូរហើយមិនក៏មកយកចិត្តទុកដាក់ជាមួយគាត់ណាចុះឥឡូវនេះដល់ពេលឃើញវេណេស៊ុយអេឡាអាលំក្រាំងអ៊ីរ៉ង់កំពុងតែវិវត្តទៅដល់ការរលំហើយការរលំរបស់វេណេស៊ុយអេឡាហើយនិងអ៊ីរ៉ង់នេះណាមិនមែនជារឿងតូចតាចរបស់ពិភពលោកទេនៅតំបន់អាមេរិកឡាទីនឬក៏អាមេរិកខាងត្បូងនេះណាវេណេស៊ុយអេឡានេះគឺបានន័យថាគឺជាអធិរាជដែលអាក្រក់ជាងគេនៅក្នុងតំបន់អាមេរិកខាងត្បូងបងប្អូនយល់ទេហើយបើអាមេអាក្រក់ជាងគេនៅក្នុងតំបន់អាមេរិកខាងត្បូងឬក៏អាមេរិកឡាទីនដែលជាម៉ាឌូរ៉ូនេះវាអាលំក្រាំងប៉ុណ្ណេះអ្នកទាំងអស់គ្នាគិតថាវាជារឿងតូចតាចទេនៅក្នុងការដែលសម្លឹងមើលរបស់ពួកអាកុម្មុយនីសឯកការទាំងពិភពលោកហើយមួយទៀតនៅមជ្ឈមបូព៌ាអាមេដឹកនាំផ្ដាច់ការដែលសាហាវជាងគេនៅក្នុងប្លុកនៃមជ្ឈមបូព៌ាគឺអាអ៊ីរ៉ង់នេះហើយបានន័យថាអ៊ីរ៉ង់នេះហើយដែលជាឆ្កែបំរើខ្លាំងជាងគេដែលជាឆ្កែបំរើអាចិននិងអារុស្ស៊ីដែលខ្លាំងជាងគេនៅប្លុកមជ្ឈមបូព៌ាអញ្ចឹងបើអាអ៊ីរ៉ង់នឹងដួលជើងស្ដាំរបស់អាកុម្មុយនីសគឺដាច់វេណេស៊ុយអេឡាគឺជើងឆ្វេងរបស់កុម្មុយនីសអ៊ីរ៉ង់គឺជាជើងស្ដាំរបស់អាកុម្មុយនីសចុះបើវាដាច់ជើងទាំងពីរហើយតើពួកអាកុម្មុយនីសនៅលើពិភពលោកវានឹងមានអារម្មណ៍បែបណាដែរ
នទេសម្ដេចឥឡូវនេះគ្រប់ប្រទេសទាំងអស់បន្ថាអាកុំនេះនៅកន្លែងណាជាពិសេសអាកុំនេះនៅកម្ពុជាតាំងពីម៉ាឌូរ៉ូត្រូវបានអាមេរិកចាប់ខ្លួនមកពួកអាកុំនេះទាំងអស់នេះសម្លឹងមើលមនុស្សនៅជុំវិញខ្លួនវាគឺពោពេញទៅដោយចារកម្មបានន័យថា